បាទសូមអរគុណទៅបងប្អូនកំអល់តន់ទៅគឺថាថ្ងៃនេះគឺជាគឺតាំងពីយើងកកើតវត្តអេសានមានជ័យមកគឺថានេះគឺជាប្រវត្តិសាស្ត្រហើយគឺថាយើងមិនដែលបានរត់នៅក្នុងទីលានវត្តអារាមទេតែពេលនេះគឺថាយើងបានចាប់ផ្ដើមថ្ងៃគឺប្រទានល្អគឺថាថ្ងៃនេះគឺជាថ្ងៃសរីសួស្តីមែនទែនដែលទេវតាឆ្នាំថ្មីបានប្រទានថ្ងៃចាស់ឲ្យយើងបានរំលងសប្បាយទាំងអស់គ្នាថ្ងៃមែនហ្នឹងមែនបានអីទៅតើអេយីសប្បាយមែនហ្មងអើយបាទបាទឡើយនឹងគឺថាកំអាលទៅណាឲ្យសោះគឺថាយើងកម្មវិធីយើងកំពុងតែរៀបចំហ៎អាឡើយនឹងគឺថាសូមផ្លេកតន្ត្រីបាត់អីគឺថាកុំឲ្យបាត់ឆាឆាឆាអូឈូងអើយឈូងហាអេអេបងបងជុំទៅថ្លៃឲ្យជុំទៅលើចុងចបៃស្រីណាជើងខ្លីខ្លីអាសុំរំដងតុំតុំនេះស្រីប្រៅខ្ញុំនិយាយជើងអត់ទេចាំអត់ហើយណាគេចូលលេងហ៎ណៃណាគេចូលលេងណាមកហ៎ចូលលេងហ៎អបងបងសុំជួយបាទចូលវត្តអស់ហ៎ហ៎បាទបាទហើយបងហើយរួមមកឆ្នាំមានម្ដងបាទបាទបាទសុំជួយបាទជួយទៅមកបងប្អូនអរគុណបាទយើងមានទឹកជំនឿទីមួយហើយបាទអរបាទសូមជួយបាទអឡូម៉ានីម៉ាលដើម្បីសុខភាពនិងសម្រស់អារមុខបាទសម្រស់វិញអោចាប់បានបាទលោកអ្ហ៎ចាំមើលចាំមើល
ដកដកចេញមួយដកចេញដកចេញយកឆ្នាំបងទៀតអូនជាគេសេងហើយយ៉ាងបីលែស្ដាយខ្លួននៅក្មេងមេម៉ាអត់ទៅទៅណែអូនណៃទៅជាគេសេងណែហើយយ៉ាងអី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 រំដាន់បានមីមកកែអូនអើយខ្ញុំប្រចាំទេចាំចំឡែកផ្លែជាងគេម្លេះស្រីអូនអើយខ្ញុំប្រចាំទេចាំចំឡែកផ្លែជាងគេម្លេះស្រីខ្ញុំខកខបានយល់ហើយថាអូនស្រឡាញ់ប្តីយល់ហើយថាអូនស្រឡាញ់ប្តីណាគំកាយពីស្រីទោះយ៉ាងណាអូមើលមកខ្ញុំទៅដូចនេះដូចមួយក្តាមផៃលេខ2បានផកវិធានមិនថាជីវិតខ្ញុំណៃពេកអង្គអីអង្គតែយំស្រែកអង្គអីអង្គតែយំស្រែករឿងឃើញភ្នែកចុះចែកយកឆ្នាំអូនណៃខ្ញុំជឿគេផ្សេងណែប្រយ័ត្នប្តីលេខស្វែងខ្លួននៅក្មេងមេម៉ាយអូនណៃខ្ញុំជឿyou
គេស្រីប្រយ័ត្នលើលែងមិនហើយមិនទិញអីបាទអាឡាដសតពីរអ្នកវាទេបាទលោកសតពីរអ្នកនេះជួយណាស់តែអាចបានកាងប្រៃវិសានអរេសាហើយលោកវ៉ាន់មីម៉ាម៉ាមកទេសបយោនោះហើយទៅនោះឯងគិតលុយមកអាឡូរោគអ្នកឈ្នះអកដាក់ប្រៃបាននេះជួយជំនះស្រីទៅអមីម៉ាម៉ាមកទេពីវត្តសានមិនពេញមកហើយអាមីកូនទៅហាងចិនណៃហើយឈិញមកយកអាយ៉ាដល់បាត់ទៅអឺអារ៉ាយ៉ាដល់ដាក់មកបាទរឿងកៃចាញ់អស់រដាក់កៃទៅនោះអើអូយបើខ្ញុំកែតែងឯងអស់ហើយអស់ហើយយើងមកយើងសាមគ្គីគ្នានេះបាទដើម្បីឲ្យមានភាពអធិកធមបាទនៅវត្តឥសានមានជ័យជុំហើយបងជុំនេះជុំហ្នឹងជុំប្រាប់ជុំជុំឆ្ងាញ់ចាប់បានរមមកជុំហ៎បាទបើថារមចាប់បានរមហ៎រមទៅជុំហ៎ដល់នេះដល់ដូចតាមលំតទៅលេងចុះរមវិញទៅគេហ្នឹងបាទបាទបាទឡើងតែទីទៅទៅស្រួលបាទអីនេះបានស្រួលហ្នឹងស្អកកអអានេះចង់បាច់ទៅឡើងឥឡូវសូមអញ្ជើញបងប្អូនប្រុសស្រីនិយាយទៅតាមលីមាបាទចូលមករួមទាំងអស់គ្នាបាទអូលើកទី1ហើយគាត់សាកនឹងជួយធ្វើកម្មវិធីអឺបាយបាយវិជាប្រៃបាទបាទអាខ្មែងបែកអូនចូលមកកាប់ណាណាកែរកចាប់បានអ្នកហ្នឹងជ្រៀងហើយរាំទៀតបាទមិនអើអ្នកអ្នកអត់ចាំបានបានបានទៅហើយហើយហើយរាំរាំណាអាឡូខាងរបស់មកក្រុមខាងនេះមកក្រុមបាទអូចាប់ដើមត្រង់ត្រៀមเสียอ่ะ
ឡូវហ្នឹងThank you.
ហ្នឹងសុកโอ้ยโอ้ย
ៀបការចំបាចំបីអleft the ship and you consider my lady. Yo, why you driving me crazy? You just want a Mercedes. Ain't a man to hold you down when you feel a bit lazy. And I go and mention my name, they probably tell you the same. Call the clock, wipe a guy, yeah, but I die so late. Hit you with that 1-2 and bring it back to your legs. But you never met a man that can spit two ways. A young kid out in Cali rapping, crying on rain. When you see me in the streets, I'm riding in both lanes. And you looking really sexy, go and turn this way. And your man is only trouble, go and come my way. I'm going home. The plane, we're hitting down to LA. We gon' fly to slow climb when I make this play. 12 rounds untouched, I hit you where it hurts. I'm the champion of the kings, bloodline gon' burst. Techniques unmatched, that 101 don't work. So if you go against me, you better train to rehearse. No, just a key, but I'm not going to run. Don't jump and call this range. Jump day, you're going to train. Oh, now I come pay, bong, happy. Prom day, you're going to play. Oh, now I come pay, bong, ស្រុកខ្មែរដៃឆ្វេងតែបបាំងសំឡប់តែសាំមិនងត់មិនបាច់រត់ដល់សក្រវ៉ាដាក់ការសុខទេចំណាយអើយក៏សក្រវ៉ាណាក់ការសុខទេចំណាយអើយសក្រវ៉ាណាក់ការសុខទេយកប្រពន្ធទៅឆ្កាយមេគេធ្វើបាបកម្មសត្វណាស់ពេលកំចោះអ្នក
จะคลั่งนี่มั้ง